វីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនអ្នកដែលផឹកស្រាហើយមុខឡើងក្រហមសូមបញ្ឈប់ភ្លាមប្រយ័ត្នរោគពេទ្យមិនទាន់មនុស្សភាគច្រើននៅដំណើរពេទ្យដែលមានកម្មវិធីជប់ជុំឬក៏ជប់លៀងផ្សេងៗពួកគេតែងតែមានភេសជ្ជៈដែលមានជាតិអាល់កុលដើម្បីបង្កើនកម្មវិធីរបស់ពួកគេឲ្យកាន់តែមានភាពសប្បាយរីករាយប៉ុន្តែតើលោកអ្នកដែលធ្លាប់ចាប់អារម្មណ៍ដែរឬទេចំពោះមនុស្សមួយចំនួននៅពេលដែលពិសេសជាតិស្រវឹងចូលខ្លួនផ្ទៃមុខរបស់ពួកគេប្រែជាពណ៌ក្រហមចំពោះស្ថានភាពបែបនេះមិនមែនជារឿងធម្មតានោះទេវាគឺជាសញ្ញាបញ្ហាជាច្រើនដូចជាស្បែកឡើងហើមការភើឈឺក្បាលនិងចង្វាក់បេះដូងលោតលឿនមូលហេតុទាំងនេះគឺជាការបង្កើតឡើងនៅអាសេតាលីអ៊ីតនៅក្នុងខ្លួនដោយអាសេតាលីអ៊ីតនេះគឺជាជាតិពុលខ្ពស់និងជាកោសិកាមហារីកផងដែរហើយអាសេតាលីអ៊ីតនេះដែរវារំលាយកើតឡើងដោយសារតែជាតិអាល់កុលបុកចូលថ្លើមយ៉ាងណាមិញរាងកាយមនុស្សបានបំលែងជាតិអាល់កុលទៅជាអាសេតាលីអ៊ីតយ៉ាងលឿនក៏ប៉ុន្តែថ្លើមរបស់មនុស្សគឺត្រូវប្រើពេលយូរដើម្បីបំលែងសារធាតុនេះឲ្យទៅជាអាសេតានដែលជាអាស៊ីតមានសុវត្ថិភាពដូច្នេះហើយលទ្ធផលទាំងនេះនឹងធ្វើឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរពីជាតិពុលអាសេតានដេអ៊ីតហើយនាពេលអនាគតអ្នកអាចនឹងប្រឈមមុខខ្ពស់ទៅនឹងជំងឺមហារីកមាត់និងបំពង់កដូច្នេះហើយប្រសិនជាអស់លោកអ្នកមានបញ្ហាមុខឡើងក្រហមនៅពេលដែលពិសាគ្រឿងស្រវឹងត្រូវបញ្ឈប់ឬកាត់បន្ថយការពិសាជាតិស្រវឹងចាប់ពីពេលនេះទៅបើសិនជាលោកអ្នកមិនចង់ប្រឈមមុខទៅនឹងជំងឺមហារីកបំពង់កនិងមាត់នាពេលអនាគត